មិនងាយបងប្អូនដែលទៅតាមអ៊ីវេនបានជួប idol ក្នុងបេះដូងច្រើនបែបនេះ event ហត់ដងចោះចោះហើយបងប្អូនមិនតែ event នេះគឺថាមកទាំងអស់គ្នាមកអូយទៅរំភើបខ្លាំងមែនតើមានតាំងពីបងសិនីបងហាន់ចាន់ឌីរ៉តបងភីឈីផេតអីក៏ខ្ញុំសំឡាងម្លេះបានជួបម្ដងទាំង3ទាំង4ហ្មងសំខាន់ idol ខ្ញុំបងភីឈីបើឈឺចិត្តខ្ញុំទៀតបងប្អូនស្រើធ្វើដៃបេះដូងនិយាយទៅគេកាន់ដៃគ្នារហូតអរណិតចិត្តខ្ញុំសោះចង់ដឹងថាខ្ញុំចូលរួម event នេះគេបានជុំគ្នាច្រើនហ្នឹងមកមើល video នេះជាមួយខ្ញុំដល់ចប់ទាំងអស់គ្នានិយាយទៅឥឡូវនេះគឺយើងបានដើរចូលរួមក្នុងកម្មវិធីដល់ភ្លាមបានជួបជាមួយនឹងបងម៉ានីតាហងអូស្អាតខ្លាំងមែនទែនខានជួបយូរមែនទែនណាអ្នកទាំងអស់គ្នាហើយក៏បានជួបជាមួយនឹងបងរចនារាវឌីជាមួយនឹងបងព្រីនហើយមុននឹងចូលក្នុងកម្មវិធីក៏ពួកយើងបានថតរូបជាមួយនឹងផ្ទះរបស់គេម្ដងម្នាក់ម្ដងម្នាក់និយាយទៅក៏អាយរបស់ខ្ញុំមិននេះមិនតែបងប្អូនទាំងអស់គ្នានិយាយទៅយើងពាក់ level concept លក្ខណៈបែបអង់គ្លេសអង់គ្លេសអញ្ចឹងណាមានគេថាខ្ញុំពាក់ខោដោយ Harry Potter ជាមួយនឹង Peaky Blinder ខ្ញុំដឹងថាមួយណាហើយបងប្អូន comment មកថាខ្ញុំដូចមួយណាមានអីពណ៌ខ្មៅមួយពណ៌ត្នោតស៊ីគ្នាដដែលតែតែចិត្តយើងដូចគ្នាទោះជាពាក់ខោអត់ណាត់គ្នាក៏ស្រៀងគ្នាដែរណាបងប្អូននិយាយលេងនិយាយលេងបងប្អូនឥឡូវនេះយើងដើរចូលរួមក្នុងកម្មវិធីរបស់យើងវិញមកដល់ភ្លាមបានជួបជាមួយនឹងបងពេជ្រវតីហ្មងអូយរុះរាយខ្លាំងមែនតើណាបងប្អូនអាចនិយាយបានថាខ្ញុំជួបគាត់និយាយជាមួយគាត់ទើបតែបាន2ដងលើកនេះប៉ុន្តែគឺគាត់និយាយរុះរាយរាប់អានយើងរាក់ទាក់មែនតើដូចស្គាល់យើងពីកាលណាមកអញ្ចឹងគួរឲ្យស្រឡាញ់ខ្លាំងខ្លាំងហ្មងបន្ទាប់មកជួបជាមួយនឹងបងសេនីអូការតែខ្លួនរបស់គាត់ថ្ងៃនេះគឺថាញាក់សាច់មកបងប្អូនលយខ្លាំងមែនតើហើយយើងក៏បានថតរូបជុំគ្នាជាមួយនឹងបងពេជ្រឈីបងនីជាមួយនឹងរេនីទុកជាអនុស្សាវរីយ៍បន្ទាប់មកទៀតក៏ពួកខ្ញុំបានជួបជាមួយនឹងបងស្រីសំណប់ចិត្តរបស់ខ្ញុំគឺបងហុនចាន់រីរាន់និយាយទៅគឺស្អាតហើយនឹងគួរឲ្យគោរពខ្លាំងមែនតើអបអរំពិតឲ្យបងប្អូនដឹងមួយរាល់ពេលដែលខ្ញុំបានជួបគាត់គឺបេះដូងខ្ញុំលោតឌុកដាក់ឌុកដាក់ហ្មងសំខាន់នេះទីបំផុតហើយខ្ញុំមានរូប2នាក់ជាមួយនឹងបងពេជ្រឈីនិយាយទៅរាល់ដងអៀនដែរហ៊ានសុំគាត់ថតកំពុងតែថតថតថតងាកឃើញបងមីសៀងចាប់បានកាន់កែវស្រែសំប៉ាញមកបងប្អូនឲ្យមុខក្រហមហើយគាត់ខំផងប្រកែកថាជិះកាននឹងដើម្បីថតរូបពីណាជឿមកក្រហមបាត់ហើយបន្តមកទៀតយើងត្រឡប់ចូលក្នុងដើម្បីថតរូបម្ដងទៀតនិយាយទៅ vlog ខ្ញុំថ្ងៃនេះសុំទោសបងប្អូនដែរមានអី capital រូបទេព្រោះខ្ញុំចូលកម្មវិធីនេះគឺដើម្បីផ្សព្វផ្សាយនៃការដាក់សម្ពោធហាងថ្មីអញ្ចឹងណាបងប្អូនសំខាន់មកមើល outfit idol យើងពាក់វិញគឺថាញាក់សាច់ហ្មងអ្នកទាំងអស់គ្នាអើយគឺថាមក fit មក fit មកអូយលយខ្លាំងមែនតើគឺថា wow ហ្មងម្នាក់សំខាន់ដែរចូលទៅក្នុងកម្មវិធីគឺជួបជាមួយនឹងបងស្រីខ្ញុំគឺបងមារីអ្នកទាំងអស់គ្នាណាគេមិនស្គាល់មារីនំបញ្ចុកអូថ្ងៃនេះដែរគឺគាត់មកធ្វើជាមួយនឹង DJ អ្នកទាំងអស់គ្នាអូយលយខ្លាំងមែនតើនិយាយទៅគឺចេះគ្រប់មុខចេះគ្រប់សពហ្មងមើលវីដេអូដល់ចប់ហើយតែខ្ញុំតោះមកប្រាប់បងប្អូនថាខ្ញុំមកចូលរួមក្នុងកម្មវិធីអីទៅថ្ងៃនេះខ្ញុំមកចូលរួមក្នុងកម្មវិធីការដាក់សម្ពោធការបើក store ដំបូងរបស់ Fendi Gaza ក្នុងប្រទេសជាតិកម្ពុជារបស់យើងនិយាយទៅ Fendi Gaza គឺជា brand គ្រឿងសង្ហារឹមដែលប្រណិតនិង premium ខ្លាំងមែនទែននិយាយទៅគ្រឿងសង្ហារឹមមួយៗសិតតែ design ផ្ទាល់ហ្មងសំខាន់គឺគេមាន showroom ធំទូលាយដើម្បីឲ្យយើងមើលគ្រឿងសង្ហារឹមបានស្រួលមែនទែនអ្នកនរគ្នាមានតែការរៀបចំបន្ទប់គេងក៏ដូចជាការរៀបចំផ្ទះបាយឬមួយក៏ living room អីគឺគេមាន showroom ទាំងអស់អញ្ចឹងបើសិនជាបងប្អូនដែលកំពុងស្វែងរកគ្រឿងសង្ហារឹមដែលប្រណិតឬមួយក៏ស្រឡាញ់ brand Fendi គឺអាចមកមើលជាមួយនៅ Fendi Gaza បានតែគេបើចាប់ថ្ងៃនេះទៅបងប្អូននិយាយទៅមានទីតាំងនៅលើផ្លូវសំដេចប៉ានៅជាប់អគារ T1 Building និយាយទៅគឺស្រួលរកខ្លាំងមែនទែន